សូរ៉ាត្រូវបានហាមឃាត់សម្រាប់អ្នកអ៊ីស្លាមព្រោះវាបង្កគ្រោះថ្នាក់រាប់មិនអស់ការផលិតស្រាលក់ទិញការប្រើប្រាស់ការឲ្យអ្នកផ្សេងត្រូវបានហាមឃាត់រួមទាំងការយកផលពីសូរ៉ានិងហាមប៉ះពាល់នេះបើយោងតាមការឲ្យដឹងពីអ្នកអញ្ញាសកម្រីចាងវាងនេះគណៈដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាម ដោយឥទ្ធិពលនៃកម្លាំងសូរ៉ាសំបីតែការហាមឃាត់ពីអល់ឡោះតឹងរឹងយ៉ាងណាក្តីក៏នៅតែមានអ្នកមូស្លីមខិលខូចនៅតាមប្រទេសអ៊ីស្លាមខ្លះបានផលិតកែច្នៃសូរ៉ាទៅជាភេសជ្ជៈដែលហាឡាល់វិញទាំងនេះហើយទើបនាប៊ីយើងនិយាយនៅចំនួនគាត់ដើម្បីប្រាប់មនុស្សចំនួនក្រោយៗថាគង់តែមានមនុស្សអ្នកអ៊ីស្លាមនៃអ៊ុម្មាត់ប្រជាជាតិខ្ញុំគេផឹកស្រាដោយគេហៅសូរ៉ានោះជាឈ្មោះផ្សេងវិញមនុស្សចំនួននោះប្រែឈ
ដែលជាមិនស្រវឹងវិញបានឡើយសពថ្ងៃនេះមានអ្នកអ៊ីស្លាមខ្លះយកស្លឹកដើមកាតុំដែលចម្រាញ់ជាទឹកនាំគ្នាផឹកសបាយដោយនិយាយបំភាន់ថាផឹកទឹកកាតុំធ្វើជាថ្នាំកែរោគផ្សេងៗយើងត្រូវពិនិត្យពិចារណាថាតើការផឹកវាតើមានសារធាតុញៀនឬទេតើក្រោយការផឹកមានអារម្មណ៍ប្លែកឬទេតើមានការទទួលស្គាល់ពីក្រុមវិជ្ជាមេដ្ឋាជាថ្នាំកែរោគឬទេហើយសម្រាប់រោគអ្វី អ្នកអង្គញាសកំរៃចាងវាងនៃគណៈដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាមសង្កត់ធ្ងន់ថាក្រោយពេលផឹកហើយមានអារម្មណ៍ថាស្រវឹងនិងញៀនចង់តែផឹកទៀតច្បាស់ជាសូរ៉ាហើយព្រោះនៅពីផ្ដាំថារាល់អ្វីៗដែលស្រវឹងគឺសូរ៉ាហើយរាល់សូរ៉ាគឺហារ៉ាមច្បាប់អ៊ីស្លាមហាមឃាត់ តើលោកអ្នកចង់បានគម្រោងដីឡូចំការដែលមិនកប់ដើមទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុនម៉ាកាឡែនសូមណែនាំគម្រោងរយៈហ្វាមចំការចេកអំបងលឿងដែលមានពុះជាឡូចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទិញដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្
phong đài nơi chăm ấy tiết rung khía chung mùi nâng cơm hồn má cá lên là bấy cá xếp phá lạc mai tùm nẹ tùm nông một ở lời ní cùng rộng đầy lô chung cá của miền cá bong rung lúc phong đài chung mùi nâng cá bạ xôn phía rồi សាលារៀនដារុលគូអានឯកទេសអប់រំប្រកបទៅដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ